ូខេសូមស្វាគមន៍មកកាន់ topic ដ៏ខ្លីមួយទៀតដែលថ្ងៃនេះយើងសិក្សាអំពី the newspaper the newspaper នេះយើងប្រែថាអ្នកកាសែតឬក៏កាសែតកាសែត My dad like to read the newspaper My dad like to read the newspaper យើងប្រែថាឪពុកក៏បាននិងប៉ាក៏បានប៉ារបស់ខ្ញុំចូលចិត្តអានកាសែត He reads it every morning before he goes to work គាត់អានវាជារៀងរាល់ព្រឹកមុនពេលគាត់ទៅធ្វើការ He said that reading is good Yeah. He said that reading is good. God និយាយថាការអានគឺល្អ We can learn a lot from reading. We can learn a lot from reading. យើងអាចរៀនបានច្រើនពីការអាន Sometimes he tells us some funny stories in the newspaper. ពេលខ្លះគាត់បានប្រាប់ពួកយើងថានៅក្នុងកាសែតមានរឿងរីករាយជាច្រើន He also loves spending time with us. He also loves spending time with us. គាត់ចំណាយពេលនៃក្តីស្រឡាញ់របស់គាត់នៅជាមួយយើងជាមួយនឹងពួកយើងគាត់បានចំណាយពេលផ្ដល់ក្តីស្រឡាញ់ជាមួយពួកយើង He always means a good father to his children. គាត់តែងតែធ្វើឪពុកល្អទៅលើកូនកូនរបស់គាត់គាត់តែងតែបានធ្វើឪពុកដ៏ល្អម្នាក់ទៅលើកូនកូនរបស់គាត់ He always means a good father to his children. បាទក៏សូមអរគុណនិងសូមគោរពលា